លោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍បងកុលខៀវវ៉ាស៊ូយ៉ាជាបងជុនយ៉ាជាបន្តទៀតខ្ញុំបាទក៏សូមគោរពអញ្ជើញវត្តមានកីឡាករនៃព្រះរាជាណាចក្រកម្ពុជាហើយក៏ជាម្ចាស់ឡាន Boost Strong ប្រភេទទម្ងន់60គីឡូក្រាមលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីសូមស្វាគមន៍វត្តមានកីឡាករបងគុលក្រហមក្របបីព្រៃពេជ្រសំបើក្របបីគេបោលបុកបាទយ៉ាងនេះគឺការប្រកួតច្បាប់នៃការប្រកួត Kickboxing យ៉ាងណាមិញអ្វីដែលខ្ញុំកត់សម្គាល់លោករីគេសម្បត្តិកំរជួបដៃគូកពស់គ្នាបាទថ្ងៃនេះកពស់គ្នាមុខស្រៀងគ្នាទៀតបាទបងប្អូនមើលក្បៃប្រៃហើយនឹងបកលខៀវប្របិនគ្នាអត់ខុសតែសបល់គ្នាតិចទេមែនទេយើងសអជាងមែនអត់យើងសអជាងមែនដែរមែនអត់បើមែនហូរឲ្យគេស្មាក់មួយមកចឹងបាទតប្រកួតទុនទីជាបន្តជូនដល់លោកអញ្ញាកដាដៃជាអ្នកគ្រប់គ្រងនៃការប្រកួតលោកចាំង GY បាទឥឡូវនេះយើងចូលដល់កបីព្រៃកបាទយើងខាងកបីព្រៃដែរតែយើងសបល់រៀងខ្មៅហើយគាត់បាទគាត់នឹងកបីដែរមែនអត់ទេខ្ញុំដឹងទេបាទប៉ិនរៀងសជាងអូបាទខ្ញុំហ៊ានថាទេកីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួត Kickboxing លក្ខណៈ K1 ពីលោកកញ្ញាកដាលយ៉ាងជាវៃបាទអ្នកទាំងពីរវៃលក្ខណៈ Kickboxing Judge Time Guestbookគីបុកស៊ីងលក្ខណៈ K1 គូទី7ជួគអន្តរជាតិកម្ពុជាចិនទឹកទី1បាទទឹកទី1 Round 1ទាត់កាត់ទាត់ជើងក្រោមវាយលើក្តាប់ដៃរបងប្រច័ន្ទបាទអមាញ់មិញចូលច្រកពងឲ្យមែនបងប្រច័ន្ទឲ្យវាយពីលើចុះក្រោម1 2កាប់ត្លាច1នេះចូលក្តាប់ដៃវាយដៃដៃទៅមកអើយដូចហើយរកឃើញទេណានេះដៃ1 2 3ដល់រៃថ្វាយការសងវិញកាប់ជើងក្រោមកាប់ជើងក្រោមដើម្បីថ្វាយផ្កាពីបិទច្បាប់វាយចូលកាប់ជើងក្រោមកាប់សងវិញកាប់ជើងក្រោមវាយក្បាលពួរវាយខាងលើកាប់ជើងក្រោមពីមកខៀវកាប់ខាងក្រោមដូចគ្នាកាប់នេះចូលដើម្បីថ្វាយផ្កាចូលហើយកណ្ដាប់ដៃកាប់ជើងចូលអាយ៉ាបាទនៅវាយលុបផុតបាត់មួយដៃផុតរបស់សម្បត្តិទាត់ជើងក្រោមទាត់ជើងក្រោមសងវិញមួយដៃទៅយយដោយដៃអ្នកណាទៅអ្នកណានៅកែនស្បើកលើកជួយគុណខ្មែរឡើងដល់កម្រិតពិភពលោកទាត់កាត់ពីរដៃរបស់សម្បត្តិចូលមួយដៃវិញរបស់កូខៀវដៃទៅដៃមកអូយចូលមួយដៃអើយយឆ្ងាញ់ឆ្ងាញ់នេះកាប់មួយជើង
ួយដៃរបស់សមត្ថពីរដៃចូលដំរីថ្វាយផ្កាវាយក្បាលពួរកាប់ជើងក្រោមវាយខាងលើសងទៅវិញចូលម្ដាយទៀតចូលទៅចូលមកនេះឆ្ងាញ់ណាស់មួយពីរចូលដៃរបស់សមត្ថអើយជុកគុករបស់សមត្ថអូកាប់ជើងក្រោមដំរីថ្វាយផ្កាវាយពីខាងឆ្វេងចូលដំរីថ្វាយផ្កាដៃទៅមកមួយពីរបាទនេះទៅហើយមួយដៃរបស់មកគខៀវបោះជង្គង់វែងរបស់សម្បត្តិដៃរបស់សម្បត្តិដៃរបស់សម្បត្តិកណ្ដាប់ដៃរបស់មកគខៀវដៃរបស់ពេជ្រសម្បត្តិចូលមកគខៀវសងទៅវិញដើម្បីថ្វាយការរបស់សម្បត្តិកាប់ជើងក្រោមរបស់មកគខៀវវាយក្បាលពុះរបស់សម្បត្តិអូខេងើបឡើងងើបឡើងទាត់ជើងក្រោមទាត់សងទៅវិញកណ្ដាប់ដៃដើម្បីថ្វាយការកាប់ជើងក្រោមទាត់ជើងក្រោមទៅមកទាត់ជើងក្រោមទាត់ជើងក្រោមចាក់ជង្គង់ចាក់ជង្គង់កណ្ដាប់ដៃទាត់ជើងក្រោមវាយក្បាលពោះវាយខាងលើសងទៅវិញទៅពីរដៃរបស់សម្បត្តិមួយដៃសងទៅវិញអូដូចផុតកាប់ជើងក្រោមកាប់ជើងក្រោមរបស់សម្បត្តិបោះជង្គង់កាប់មួយរៀលរបស់សម្បត្តិកណ្ដាប់ដៃរបស់មកខៀវមួយដៃរបស់មកខៀវទាត់ជើងក្រោមដើម្បីថ្វាយផ្កាអូយចាប់ទៅទី1មីដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី2បាទទឹកទី2 round 2កាប់មួយកាប់ទឹកកាប់ទៅដៃក្របដៃទៅមកអើយអើយចូលហើយមួយដៃដំណៃខ្វាយការចូលហើយហូតរកគ្នាមួយនេះហើយពេជ្រសម្បត្តិគែនស្បើកទៅហើយទៅហើយមួយទៅមួយមកអើយដៃចូលដៃបាទ stop បាទងើយមកឡើងងើយមកឡើងបាទចូលអត់វាយចូលបាទពោះចាប់បាទទាញមកឲ្យវាយដំរីថ្វាយផ្កាកណ្ដឹកដៃសុទ្ធអ្នកទី2កាប់ជើងក្រោមដែរវាយរករងប្រច័នចូលដៃវាយក្បាលពោះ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 ផ្ទើហើយចាក់ជង្គង់ពីកោគេវាយអើយកាប់ជើងអស់ហើយអ្នកណាទៅអ្នកណានៅមួយពីរចាក់ជង្គង់មួយដៃចាក់អើយគែនស្បើកលើកទួយគុនខ្មែរឡើងដល់កម្រិតពិភពលោកមួយដៃរបស់សម្បត្តិកាប់ជើងក្រោមរបស់មកខ្ញុំវាយក្បាលពោះមួយដៃរបស់សម្បត្តិមួយដៃរបស់សម្បត្តិមួយដៃពីរដៃមួយដៃទៀតវាយដៃវាយចូលចាក់ជង្គង់ចាក់ជង្គង់សងវិញទៅហើយវាយក្បាលពោះវាយមួយដៃទៀតអើយនេះវាយក្បាលពោះចាប់បានចូលហើយអើយទៅហើយអត់ទៅទេចាក់ជង្គង់ដាចូលដាចូលអើយចូលដំរីវាយផ្កាជង្គង់ហោះជង្គង់ជង្គង់ជង្គង់វាយក្បាលពោះនេះទៅហើយទៅហើយគែនស្បើកគែនស្បើកទៅហើយជង្គង់របស់សម្បត្តិវាយក្បាលពោះអើយហូតរកគ្នាមួយទៀតចូលកណ្ដាប់ដៃរបស់សម្បត្តិខ្ន
ងដៃសូជង្គង់របស់សម្បត្តិវាយក្បាលពោះវាយក្កភាក់ត្រាវិញម្ដងវាយក្បាលពោះអត់អីបាទអើយជាប់ដៃហើយជាប់ដៃហើយចប់ទឹកទី2អេណោនេះមកវិញហើយតោះទស្សនារូបភាពយឺតអត់មានកន្លែងនិយាយទេខ្ញុំនិយាយអត់ទាន់ចាក់ជង្គង់របស់សម្បត្តិនៅទឹកទាំងក្រៅសេកិនអោកែនស៊ីបឺគីបុកស៊ីងលក្ខណៈ K1 គូទី7ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី3ជាទឹកប្រៃព្រាត់បាទណូរ៉ូនទឹកទី3ដែលជាទឹកប្រៃព្រាត់ Final Round ទាត់ជើងក្រោមទាត់មួយជើងរបស់ពេជ្រសម្បត្តិចាប់ជើងក្រោមរបស់បង្គោលខៀវស្បៃក្បាលពោះអូយចាក់ជង្គង់ណែកាប់ជើងក្រោមកាប់ជើងក្រោមសងទៅវិញ1 2បាទឥឡូវនេះហ្គេនស្បឺកបើសិនជាពេជ្រសម្បត្តិឈ្នះឧបត្ថម្ភ1លានរៀលបាទតើអីនេះហ្គេនស្បឺកបៃសាហាវចឹងបាទធាក់ទល់មួយរបស់សម្បត្តិជើងធាក់របស់បង្គោលខៀវធាក់ទល់របស់បង្គោលខៀវតើអីតើអីក្តាប់ដៃរបស់ពេជ្រសម្បត្តិបោះជង្គង់របស់សម្បត្តិបាទនេះម្ចាស់ឡានប៊ូស្ត្រងបៃកក្រៅកោះពេជ្រមួយដៃទៅម្ដាយមកកាប់ជើងក្រោមបោះជង្គង់អូយអត់ឈឺបើវាយយ៉ាងម៉េចក៏មិនឈឺបើសម្បត្តិមកវាយទាត់ជើងក្រោមសម្បត្តិដាក់ចូលបេះមួយដៃមួយរបស់សម្បត្តិធាក់ទូរបស់សម្បត្តិចាប់ជាប់អត់ចាប់គ្នាទេវាយវិញសบายជាងបាទទាត់ជើងក្រោមអូយបាទល្មមបថយហើយអត់ទេអត់បថយវាយទៀតវាយក្បាលពោះចូលចាប់បោះជង្គង់ការត្រូវបាទឥឡូវនេះប៊ូស្ត្រងឧបត្ថម្ភពេជ្រសម្បត្តិ1លានរៀលដើរចូលដើរចូលមួយដៃទៅម្ដាយមកសម្បត្តិចូលល្អជាងវាយក្បាលពោះពីសម្បត្តិធាក់ទល់ពីសម្បត្តិធាក់ទល់ពីសម្បត្តិវាយមួយដៃពីមកខៀវមកពីប្រទេសចិនអីយ៉ូយអើយលយលយយ៉ាងនេះទាត់ជើងក្រោមពីសម្បត្តិបាទលពតថ្មិញការពារអត់ចាំបាច់ទៅណាឆ្ងាយរើសមកដាក់ទៀតអើអត់មានអន្ទងវែងឆ្នាំងវែងទេចាប់មួយជើងបាទសម្បត្តិបោះជង្គង់បានមិនបានកណ្ដាប់ដៃរបស់បង្គោលខៀវចូលពីដៃសងមួយដៃវិញរបស់សម្បត្តិអូយហូមួយទៀតបងប្អូនចូលមួយដៃពីរដៃរបស់បង្គោលខៀវសម្បត្តិដែរចូលវាយមួយដៃផុតដើម្បីផ្លាយការរបស់សម្បត្តិចាក់ជង្គង់អត់បានទៅឯទៅឯទៅឯអត់ទេអើយបាទវាយគ្នាហើយសុំរាប់អាននេះធ្វើបងធัวបាទវាយពេកហើយបាទនេះចូលមួយដៃរបស់សម្បត្តិចូលមួយដៃទៀតរបស់សម្បត្តិបោះជង្គង់របស់សម្បត្តិមួយដៃចូលពីរដៃរបស់សម្បត្តិ3ដៃ4ដៃ5ដៃមួយដៃវិញពីរដៃវិញអូយបាទពីរដៃវិញសងមួយដៃចូលទៅចូលមកចូលទៅចូលមកតោះតោះតោះទឹកទី3ពីនេះ Final Round អើយអើមិនដែរបងប្អូនតាបងប្អូនអោមើលអត់អីអើយប៉ណ្ណឹងគេវាយគ្នានៅបងប្អូនតា
បាទឥឡូវឲ្យសម្បត្តិពីអ្នកបកគោគ្នាសុំរាប់អាននាងជាបងធัวទៅដាក់លេងវាយគ្នាតាំងទឹក1ដល់ទឹក3អត់សម្រាប់ដល់អញ្ចឹងហេសម្រាប់គេសម្រាប់ដល់មួយនាទីទៀតហើយបាទនេះអូធាក់មួយរបស់សម្បត្តិទាត់មួយទៀតរបស់សម្បត្តិបាទធ្លាក់បាទឧបករណ៍ការពារថ្មិញឆ្វេងស្ដាំឆ្វេងស្ដាំបាទដោះចេញអូនដោះចេញដោះចេញឲ្យបាទហើយដោះស្រ័យកងចេញទៅឲ្យធូរកម្លាំងគាត់បន្តិចអឹមស៊ីវុថាឆ្លាតចូលដល់គូសម្បត្តិអត់អត្ថាធិប្បាយរុញឲ្យខ្ញុំនៅនឹងឲ្យអត់ទេមែនទេចាប់ឆ្នោតម្នាក់មួយគូបាទពេលយើងចំខ្លួនឯងដែរនិយាយ3ទឹកនេះស្មើនឹងរត់10គីឡូអរគុណហើយបាត់ណាអរគុណច្រើនឲ្យគ្រូដកចំណាំលែងចង់ដល់គ្នាមិនចាស់ឡានប៊ូស្ត្រងគេវាយចឹងណាបាទអមាញ់មិញនេះប៊ូស្ត្រងឧបត្ថម្ភដល់ពិតសម្បត្តិ1លានរៀលអើសួរសិនចែកគ្នាអូនចែកគ្នាអូនតែកាហ្វេមួយកែវបានមួយកែវដែរអឺខ្ញុំទៅសួរយ៉ាងហោចក៏បានមួយខ្វែមួយកែវដែរបាទបានមួយកែវអត់សួរអត់ហ្មងមិញគ្រូខំបោះព្រីយ៉ុងហ៎អត់ទេលុយគេបោះសួរអត់ហ្មងបើសួរបានមួយកែវបាទមិញគ្រូខំប្រាប់ឡៃនោះហ៎បានមួយកែវដែរអត់បានគេបានគេគូស្រងមកកេះមកកេះក៏យកដែរកេះក៏យកដែរបាទតោះអូខេអរគុណអរគុណសំមានសិនបានយ៉ាងនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះបាទប្រកាសទន្ទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណ The winner is Red Corner ពេជ្រសម្បត្តិមកពីព្រះរាជាណាចក្រកម្ពុជាព្រះកណ្ដាលកងបង្គោលដោយ34 34បាទអបអរសាទរកីឡាករនៃព្រះរាជាណាចក្រកម្ពុជាពេជ្រសម្បត្តិ